BA នេះខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថានៅតែបញ្ជាក់ឲ្យបញ្ជាក់ទៀត BA 2នាក់ហ្នឹងគឺ BA នៅក្រុមហ៊ុនឡាកាម៉ូមួយជីវិត ចា បងប្អូនឆ្ងល់អត់មួយជីវិតហ្នឹងខ្ញុំធ្លាប់និយាយម្ដងហើយ ស្ងាត់ទៅ ក្នុងមួយខែស្គបការងារពី20វីដេអូត្រូវអត់មេក្រាតែសម្រាប់2អ្នក BA ហ្នឹងមួយខែមិនទាន់ចេញខ្ញុំមួយវីដេអូផងអញ្ចឹងបើការងារតាំងពីថ្ងៃចុះហត្ថលេខាមកដល់ថ្ងៃនេះដូចជា3ឆ្នាំហើយដឹងហើយមេក្រាដូច3ឆ្នាំហើយហើយស្គបការងារ ទេមេសំបើកលុយយើងធ្វើបាន3ខែហើយចឹងមេបើកខ្ញុំបាន1ខែអញ្ចឹង បានត្រូវបាន3ខែ ហ្នឹងហើយ អាទៅបាន3ខែ 3ខែហើយមួយឆ្នាំមេវាយពេកមើលមើលហត់ មកយាយ ចឹងតាម មក ណា យាយនេះអូខេ បាទបងប្អូនដល់គ្នាចប់បាទបាទស្វាគមន៍កូនកំមុំកូនកន្លះបាទនិយាយទៅអឺនេះសម្រាប់កូនមួយបាទ មកទៀតហើយនេះកុំ ខាងលោកកំមុំចាស់តែម្ដង ថ្ងៃដល់និយាយអញម៉ាយម៉ាយគេស្គាល់អញសិនចាំដឹងថាម៉ាយទៅបានអត់ បាទបងប្អូនដល់គ្នាឥឡូវនេះម៉ាក់លីនកំពុងតែសែតបាទដោយសារតែឃើញម៉ាក់លាក់មាន AI គេអេ ម៉ាក់លាក់មាន AI ខ្មែរ បាទមាន AI វិជាអីក៏បានចឹងម៉ាក់លីនដែរ វាមិនដែរ អូវាមិនតន់ share មេខ្ញុំភ្លេចខ្ញុំទោស តែវាមិនដែរមេក្រា ហើយវាមេធំ អត់ទេវាមិនដែរអញ្ចឹង តើបងប្អូនដល់គ្នាចាអញ្ចឹងអឺឥឡូវនេះម៉ាក់លីន ពីរនាក់ ឡាច់ឡើង65ហើយ ហ្នឹងហើយហើយមិនតែមើលពីរនាក់ អឺស្នេហាតោះឥឡូវនេះខ្ញុំតាឡាយ យូរហើយម៉ែម៉ែខ្ញុំប្រើអស់ហើយម៉ែខ្ញុំអស់លុយទិញដែរ តើបងប្អូនថ្ងៃហ្នឹងប្លែកអត់ប្លែក3នាក់ខ្ញុំអត់ ឡាច់65វាមិន មើលរបៀបមកលិនមកលាក់រឹកណាស់អេ រឹកមែនណាបងមិនដែរមកធ្វើការឲ្យខ្ញុំផង អេមើលចូលឡាយមកលាឡោ ម៉ាក់លាក់ AI ម៉ាក់លាក់ទិញណាណា អូមាន app អឺ មេល្បីថា BA ម៉ាក់លាក់ម៉ាក់លីន ល្បីថា BA ម៉ាក់លីនម៉ាក់លាក់រឹកណាអូយអូនឯងអូនកុំនិយាយការពិតនៅក្នុងនឹងអូន និយាយត្រូវរឹកណាស់ក្រុមហ៊ុនឡាកាម៉ូហៅមកធ្វើការអត់ចង់មកទេ មេសុប៊ូខ្ញុំតិចមកឡោ មកមេមេមកបញ្យូនោះ មកយូហើយអេពេកពេកខ្ញុំឃើញមកយូចឹង មេខ្ញុំ share ណាមេ ហើយគេខាងកាត់ ចាំមានណាគេឃើញ កាំងហ៎ យ៉ាងមិនបានមុខរលោងរលោងមិនចែអូយរលោងរលោងដល់តែលៀបប្រើឈុតបុកឡាកបោ ចាចាថាជួយមួយ មេ អ្នកមើលហ្នឹងថឹកពេកអូយអរគុណបង ឡើងចាំមកចាធានាមកចាំងតែជំរាបសួរបងប្អូនទាំងអស់គ្នាម្ដងទៀតគឺថ្ងៃនេះខ្ញុំចង់ណែនាំ BA របស់ខ្ញុំគ្រាន់តែថា BA របស់ខ្ញុំបងប្អូនបានដឹងស្រាប់ហើយកងត្រាគឺខ្ញុំធ្វើជាមួយគាត់រយៈពេល3ឆ្នាំហើយតែអត់ទាន់ដាច់សោះកងត្រាតែសារការងាររបស់គាត់បម្រើការងារនៅក្នុងក្រុមហ៊ុនខ្ញុំបានល្អពេកតែចឹងទៅគឺធ្វើរយៈពេល3ឆ្នាំហើយចឹងឥឡូវខ្ញុំអត់ចង់និយាយច្រើនទេនៅក្នុងពេលនេះគឺខ្ញុំចង់ឲ្យគាត់មក live ដើម្បីឲ្យស្គាល់ពីកំហុសខ្លួនឯង អាចឹងហ្នឹង surprise ហ្នឹង ហើយ ចុះថ្ងៃហ្នឹងថា surprise ស្អីគេមេ ថៃពីអ្នកក្រោយ អូមេ អ្នកនិយាយតែការនេះខ្លួនឯង ក្មួនចឹងនៅក្នុងនេះ ស្អាតណាស់បងហ៎ហ៎ឡើងបាន3ហើយអ្នកមើលឡើងបាន3នេះហើយ 3សរសៃ3 ឥឡូវសួរបងប្អូនវិញសួរបងប្អូនវិញតើបងប្អូនមើលទៅអ្នកមើលប្រហែលជាប៉ុន្មានអ្នកដែរបើឥឡូវខ្ញុំមើលទៅ3នាក់3នាក់ខ្ញុំមិនលេ តែតាអញតែតា អត់ទេអូសប្បាយហ្មង ហេតែអ្នកឡាច់ ឥឡូវខ្ញុំសូមបញ្ជាក់គ្រាន់តែផេកសើផេកធំធំសើម្នាក់មួយអឹមម្នាក់ចិត្តមួយ ឡាច់ អឹម 400 អឺម្នាក់ចិត្តមួយអឹមណាដល់ពេលហើយឃើញអ្នកមើល2នាក់ បានជា 3k ប្រាប់ ហើយជា 3k 3k បញ្យូ អូយលូនឯឥឡូវសួរបងប្អូនវិញបងប្អូនទាំងអស់គ្នា គ្នាដែរតានិយាយផេកដូចគ្នាឃើញ ហើយដូចគ្នាឃើញអញ អត់ទេអ្នកនៅគាត់នៅតាមស្រុកគាត់មើលទៅឃើញផ្សេងព្រោះធ្លាប់អញ្ចឹងហ៎ អត់បានមើលអ្នកមុខទេមើលតែអ្នកក្រោយ ចូលរូបបាត់ 2នាក់អូអ្នកមើលឃើញ2នាក់ដែរហ្នឹង ពីរនាក់ពីរនាក់អញ្ចឹងយើងបានប្រឡប់មេមេសេតែតែរឿងហ្នឹងឯងឥឡូវខ្ញុំទេវតាជួយមេបាត់ខ្ញុំនេះអ្នកណាមកឃើញតែពីរ អត់ទេអាចកំភៃព្រោះអីអ្នកចុចឡាច់ច្រើនខ្លាំង មកឥឡូវខមមិនវិញ តា អ្នកចុចឡាច់620ជាងមិនធម្មតាអ្នកចុចឡាច់600ជាងមិនធម្មតាណារយៈពេល4នាទី អូអញ្ចឹងហ៎ ហ្នឹងគឺចំមកឡាយប្រកាសបាទម៉ាក់លះគាត់មាន AI គាត់ខ្លួនហើយជាមួយនឹងម៉ាក់លេងគឺគាត់ឡាយរកស្នេហាដោយសារតែគាត់ឥឡូវនេះគឺគាត់តាំងមានតាពីលុយមានតាពីផ្ទះ អ្នកចុចឡាច់685 អូខមមិនច្រើនទៀត ស្នេហា ហើយ4នាទី តើ ហ្នឹង ឥឡូវបងប្អូនឃើញថ្ងៃហ្នឹងពួកខ្ញុំប្លែកស្អាតអត់ សា គេ comment ឡើង381 comment នេះ ឥឡូវគេពុំសួរនេះ នេះទៅ ឥឡូវសួរចាបងប្អូនទាំងអស់គ្នាឃើញពួកខ្ញុំស្អាតអត់ ស្អាតខ្លាំងណាស់ ស្អាតខ្លាំងមែនតើ មិនទៅខាងឡាឆ្លើយលឿនលឿន ស្អាតដោយសារអី ដោយសារឡាកាម៉ូ ផលិតផលឡាកាម៉ូដោយសារកៅអៅសម្អាងការមីយូរ៉ាហ្គោ យូរ៉ាហ្គោឈុំនិយាយហើយ បាទឥឡូវនៅក្នុងការ live នេះខ្ញុំមានអ្វីពិសេសជូនដល់បងប្អូន ពិសេសអីទៀតហ่า បងប្អូនដែលចូលមើលក្នុងការ live ដំបូង share និង like នៅក្នុងការ live នេះគឺខ្ញុំ free អាវឲ្យ វ៉ាវអាវមួយណាអាវមួយណា ចាលើបាក់លេងចាលើបាក់លេង អត់តែឥឡូវយើងឲ្យតាមឈុតយើងហ្មងហ៎អត់ទេឥឡូវឈុតនេះរៀនសុំ មែនមានវាសុំឈុតនេះ អត់ទេអត់ទេឲ្យ fan ហ្នឹងឲ្យ fan ហ្នឹង អត់ទេអត់ទេស្រឡាញ់ឈុតហ្នឹងហ่ะ នឹងខ្ញុំឆ្លាញ់ អូអត់ទេឲ្យ fan ហ្នឹង ស្អីនោះ ឲ្យឈុតផ្សេងឲ្យឈុតផ្សេងឈុតហ្នឹងវាស្រឡាញ់វាទុក អញ្ចឹងឥឡូវលើកមារកាមួយមកអញ្ចឹងអូហ៊ូលើកមារកាមួយសូមឲ្យបញ្យូថ្ងៃហ្នឹងឲ្យខ្លាំងមែនតើព្រោះខ្ញុំមើលនៅក្នុងការ live ខ្ញុំមាន3បញ្យូអញ្ចឹងឥឡូវខ្ញុំសូមឲ្យបញ្យូឲ្យច្រើនតោះឥឡូវខ្ញុំថ្ងៃហ្នឹងគឺខ្ញុំចែក3ឈុតឈុតនៅលើខ្លួនខ្ញុំមួយឈុតនៅលើខ្លួនម៉ាក់លាក់មួយតែម៉ាក់លីនគាត់ស្រឡាញ់ស្មោះស្ម័គ្រជាមួយឈុតនេះគឺគាត់ដាច់ខាត់ទោះឲ្យលុយប្រហែលក៏គាត់មិនលក់ដែរ ស្រឡាញ់ឈុតផ្សេងហ่ะ ចាឥឡូវ អត់ទេ អើយ ឆ្លាញ់ខ្ញុំយ៉ាងហ្នឹង យើងរបៀបវាថាចេះអត់ទេឥឡូវខ្ញុំនិយាយមួយសិនលីនអាលីនឥឡូវខ្ញុំសុំនិយាយមួយសិនយើងមាន fan ទៅអត់ចឹង fan ក៏តែងតែចង់បានកៅអៅយើងដែលយើងពាក់នៅលើខ្លួនចឹងគាត់មានអារម្មណ៍ថាជាអនុស្សាវរីយ៍ដ៏ធំធេងសម្រាប់គាត់ខ្លាំងមែនតើយល់អត់ ឲ្យបានតែឡើង view សិនមក ណាឡើងណាគឺ3នេះឥឡូវដល់ស្រាយ៉ាងម៉េចទេសំមួយទៀតហើយចឹងអ្នកដែលមើលនៅក្នុងការ live ថ្ងៃនេះគឺពិសេសខ្លាំងមែនតើ ឡាច់មួយខែចុចមួយបាត់ហ្នឹង អញ្ចឹងហ៎ ច្រើនណា ម៉ាក់មើលច្រើនហ៎ មើលច្រើន មកយើងសយមែនហ្នឹងអញ្ចឹងវិញមែន 20K ហ៎ 20K 20K តា ខែបន្តិច ចឹងឥឡូវ មើលក្នុង live តែមួយតែម្នាក់ តា វ៉ាវអត់ទេដាក់ដាក់ ធម្មតាទេគេបបិល មក តាសុំឡាកម៉ូមួយឈុតមកម៉ាមី អូខេបងប្អូន ឥឡូវថ្ងៃនេះ។